ខ្ញុំបញ្ជាក់តែដល់សៀវភៅ ASK 5ទម្រង់ខ្លះនៃការរៀនសៀវភៅ ASK 5បើសិនជាពួកយើងរៀនដើម្បីស្វែងយល់អញ្ចឹងមានន័យថាយើងផ្ដោតយើងចេះតែរៀនដោយសៀវភៅមេរៀនក៏ដោយសៀវភៅលំហាត់ក៏ដោយពួកយើងមានពេលរៀនផងស្វែងយល់បន្ថែម1 2 3 4 5អញ្ចឹងទៅប៉ុន្តែបើសិនជាកណ្ដាលពួកយើងប្រឡងទៅក្រៅពួកយើងចង់ប្រឡងចង់អីទៅក្រៅអញ្ចឹងដាច់ខាតសៀវភៅ ASK 5បើសិនជាយើងរៀនសៀវភៅ ASK 5គឺត្រូវតែផ្ដោតសំខាន់បំផុតទៅលើលំហាត់ជាជាងផ្ដោតទៅលើសៀវភៅមេរៀនព្រោះសៀវភៅលំហាត់ជំរាបសួរបងប្អូនសិស្សានុសិស្សទាំងអស់ជាទីស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំមានប្រធានបទមួយចង់ជជែកជាមួយគ្នាយើងតាក់ទងទៅនឹងសភៅ HSK តែប៉ុន្តែខ្ញុំនឹកឃើញប្រធានបទនេះដោយសារតែខ្ញុំបានឃើញគ្នាយើងមួយចំនួនដែលគាត់មាន friend Facebook ជាមួយខ្ញុំជាកូនសិស្សរៀន online ជាមួយខ្ញុំនាពេលបច្ចុប្បន្នផងហើយមួយចំនួនគាត់ធ្លាប់រៀនជាមួយខ្ញុំកាលពីមុនផងអញ្ចឹងណាឃើញគាត់ចែករំលែកផុសនឹងច្រើនអញ្ចឹងហើយក៏ខ្ញុំចង់បញ្ចេញមតិយោបល់បន្តិចបន្តួចណាជាមតិយោបល់គំនិតផ្ទាល់ខ្លួនរបស់ខ្ញុំទេមិនមែនជាគេហៅថាត្រូវឬក៏ខុសអីទេណាអាហ្នឹងយើងពិចារណាទៅតាមគំនិតឬក៏ការយល់ឃើញរបស់ពួកយើងរៀងៗខ្លួនប៉ុន្តែថ្ងៃនេះខ្ញុំមកចង់ចែករំលែកអ្វីដែលខ្ញុំយល់ឃើញតាក់ទងទៅនឹងចំណុចមួយហ្នឹងសិស្សហៅ ASK ផុសមួយគាត់លើកឡើងថា ASK កាលណាយើងរៀន ASK 4មានន័យថាកម្រិតភាសារបស់យើងច្រើនហើយហើយបើយើងរៀនដល់5ដល់6ទៀតមានន័យថាភាសាចិត្តរបស់យើងគឺឆ្អិនតម្រងអាហ្នឹងខ្ញុំសង្ខេបខ្លីៗគឺបែបហ្នឹង ASK 4គឺយើងចាញ់បកប្រែចេះឲ្យបានហើយហើយ ASK 5 6មានន័យថាពួកយើងចេះឆ្អិនហើយភាសាចិត្តហ្នឹងអញ្ចឹងនៅក្នុងសៀវភៅ ASK 4ឬក៏5ឬក៏6ហ្នឹងមានន័យថាជាកម្រិតមួយដែលយើងត្រូវរៀនច្រើនតម្រងមែនតើនៅក្នុងហ្នឹងសំណួរសួរថាតើផុសរបស់គាត់ត្រូវឬក៏ខុសជាអ្វីដែលខ្ញុំគិតគឺត្រឹមត្រូវអត់មានខុសទេបន្តែខ្ញុំចង់ឲ្យពួកយើងអ្នកដែលគាត់កំពុងតែរៀនសៀវភៅ ASK ហ្នឹង ASK 4ក៏ដោយ ASK 5ក៏ដោយឬក៏6ក៏ដោយពួកយើងថាមានគោលគំនិតមួយថាតើពួកយើងរៀនសៀវភៅ ASK ហ្នឹងក្រោមវត្ថុបំណងអ្វីបើសិនជាពួកយើងរៀនសៀវភៅ ASK ដើម្បីប្រឡងទៅក្រៅបើសិនជាពួកយើងរៀន ASK ដើម្បីតំណាក់តំណងគាត់ណារៀនដើម្បីតំណាក់តំណងបើសិនជាពួកយើងរៀនសៀវភៅ ASK ហ្នឹងគឺវត្ថុបំណងចង់ស្វែងយល់អាហ្នឹងពួកយើងត្រូវគិតអំពីទម្រង់នៃការរៀនផ្សេងផ្សេងគ្នាខ្ញុំឧទាហរណ៍មួយថាពួកយើងរៀនសៀវភៅ ASK 1 2 3ហើយដល់ពេលហើយពួកយើងត្រូវរៀនមកដល់សៀវភៅ ASK កម្រិត4មែនទេអញ្ចឹងដល់ពេលដែលពួកយើងរៀនសៀវភៅ ASK កម្រិត4ពួកយើងនឹងឃើញមានភាពខុសប្លែកមួយត្រង់ថាបើសិនជាពួកយើងរៀនតាមសៀវភៅ1 2 3មកណា ASK 1 2 ASK 3មកនៅពេលដែលយើងចូលមករៀនសៀវភៅ ASK 4ពួកយើងនឹងទទួលអារម្មណ៍មួយថាដូចជារៀងពាក្យហ្នឹងរៀងធ្ងន់ជាង ASK 1 2 3ហ្នឹងច្រើនដែរយើងឃើញមានអារម្មណ៍មួយថាវាអត់ឡើងអញ្ចឹងទេវាអត់ឡើងទៅអញ្ចឹងវារៀងអញ្ចឹងមកស្រាប់តែឡើងទៅលើហើយបានរៀងអញ្ចឹងវិញអញ្ចឹងណាអញ្ចឹងមានន័យថាវារៀងហក់បន្តិចរៀងហក់ខ្លាំង ASK 4ហ្នឹងអាហ្នឹងនិយាយថាម៉េច ASK 4ហ្នឹងប៉ុន្តែបើសិនជាពួកយើងបន្តដល់ ASK 5ទៀតគឺរឹតតែហក់ឡើងខ្លាំងទៀតអញ្ចឹងណាអញ្ចឹងហើយនៅពេលដែលពួកយើងរៀន ASK 4ហ្នឹងយើងនឹងទទួលអារម្មណ៍ថាពិបាកក្នុងការរៀនជាង ASK 3ហ្នឹងគួរសមខ្ញុំប្រើពាក្យគួរសមសិនបន្តមកទៀតបើសិនជាពួកយើងចប់ពី ASK 4ហើយចូលទៅរៀន ASK 5ពួកយើងនឹងឃើញថាវាមានការពិបាកខ្លាំងក្នុងការរៀនសៀវភៅ ASK 5ហ្នឹងបើសិនតែពួកយើងរៀនតែសៀវភៅពួកយើងរៀនតែសៀវភៅ ASK 1, ASK 2, ASK 3, ASK 4ហើយដល់ចូលរៀន ASK 5ពួកយើងនឹងឃើញការលំបាកនៅក្នុងការ
រៀនសភៅ ASK 5ហ្នឹងចុះកន្លែងហ្នឹងវាយ៉ាងណាដោយផុសមុនដែលគាត់ដែលខ្ញុំលើកឡើងមុនហ្នឹងអញ្ចឹងគឺគាត់ថារៀនចប់ ASK 4ហ្នឹងយើងចេញបកប្រែបានហើយមានន័យថាពេលកំឡុងពេលដែលពួកយើងរៀនសភៅ ASK 4ហ្នឹងគឺពួកយើងបានស្វែងយល់ភាសាចិនទូទៅច្រើនហើយមានន័យថាពួកយើងរៀនសភៅហ្នឹងផងពួកយើងស្វែងយល់ពីផ្នែកផ្សេងផ្សេងផងហើយពួកយើងគេហៅថារៀនពីគ្រូមកគ្រូគាត់បញ្យល់ឬក៏មានឯកសារជាច្រើនយកមកបរៀនពួកយើងបន្ថែមទៀតគឺយើងមិនទាំងអស់ទាំងសភៅពុំនឹងផងទាំងវេយ្យាករណ៍ផងទាំងលំហាត់ផងការស្ដាប់ការអនុវត្តផ្សេងផ្សេងនៅក្នុងសភៅ ASK 4ហ្នឹងហើយបូករួមជាមួយនឹងឯកសារបន្ថែមខាងក្រៅមកទៀតអញ្ចឹងដល់ពេលដែលយើងចប់កម្រិត ASK 4ហ្នឹងគឺកម្រិតភាសារបស់យើងគួរសមយ៉ាងណាប៉ុន្តែបើសិនជាពួកយើងរៀនតែសភៅ ASK នឹងសតហើយពួកយើងរៀនតែគេហៅថារៀនមួយមេរៀនចូលមួយមេរៀនមួយមេរៀនចូលមួយមេរៀនដោយមិនមានគេហៅថាការប្រើប្រាស់ទូលំទូលាយពួកយើងគ្រាន់តែរៀនហើយតែមិនបានប្រើប្រាស់ទេអាហ្នឹងមានន័យថាកម្រិតរបស់យើងគឺវានៅស្ទើរខ្លាំងណាស់នៅពេលដែលយើងប្រឡូកចូលទៅក្នុងកម្រិតសភៅ ASK 5អីគឺយើងពិបាកក្នុងការទៅមុខហើយមួយទៀតអ្នកខ្លះគាត់រៀន ASK 4នឹងបដាគាត់កំពុងតែរៀនសភៅហ្នឹងតែសកម្មភាពការងាររបស់គាត់ប្រចាំថ្ងៃគឺកំពុងតែប្រើប្រាស់ភាសាចិនយ៉ាងទូលំទូលាយនៅកន្លែងការងារអីជាដើមអញ្ចឹងណាអញ្ចឹងមានន័យថាគាត់កំពុងតែបន្ថែមចំណេះដឹងខាងក្រៅនៅពេលដែលគាត់ចប់កម្រិតសភៅ ASK 4មានន័យថាភាសាចិនកម្រិតរបស់គាត់ដែលប្រើប្រាស់ទូទៅនោះគឺពិតជានៅក្នុងកម្រិត ASK 4មែនមិនមែនមានតែសភៅទេអាហ្នឹងចំណុចមួយដែលពួកយើងត្រូវពិចារណាអញ្ចឹងគាត់លើកឡើងគឺត្រឹមត្រូវណាគឺថាបើសិនជារៀនតែចប់តែ ASK 4ណាមានន័យថាយើងអត់ទាន់មានកម្រិតគ្រប់គ្រាន់ទេគឺពួកយើងត្រូវមានគេហៅថាមូលដ្ឋានផ្សេងផ្សេងតកតងនឹងភាសាចិនច្រើនជាងហ្នឹងដើម្បីមានន័យដើម្បីបញ្ចប់កម្រិត ASK 4ហ្នឹងគឺយើងចប់ទាំងសភៅផងយើងមានទាំងចំណេះនៅក្នុងខ្លួនផងអាហ្នឹងចំណុចមួយតកតងនឹង ASK 4នៅពេលដែលយើងបកទៅយើងឡើងទៅទៀតទៅដល់ ASK 5ចុះអាហ្នឹងវាយ៉ាងណាវិញ ASK 5ជាបើសិនជាយើងនិយាយអំពីភាពខុសគ្នាក្នុងសភៅ ASK 4ពួកយើងនៅមានមានសន្តានាមានជាអត្តបទខ្លីអាហ្នឹង ASK 4ដល់ ASK 5បើយើងនិយាយជាសភៅពុំអត់មានសន្តានាទេមានតែជាលក្ខណៈអត្តបទហើយ ASK 5វាមានសាំងវាមានសាក់កម្រិតសាំងជាទូទៅយើងឃើញច្រើនតែជារឿងព្រេងច្រើនតែជារឿងប្រវត្តិរបស់កវីវិទូអីផ្សេងៗអញ្ចឹងទៅណាចាំមែនណាពាក្យនៅក្នុងហ្នឹងគឺវារៀងជ្រាលជ្រៅហើយហើយជាទូទៅបើសិនជាសាស្ត្រដែលគាត់គ្រាន់តែមានបំណងក្នុងការរៀនដើម្បីប្រើប្រាស់ប្រចាំថ្ងៃទេគាត់នឹងឃើញថាសភើ ASK 5มันបានជួយគាត់ច្រើនទេនៅក្នុងការប្រាស្រ័យតាក់ទងទូទៅប្រចាំថ្ងៃចុះសំណួរសួរថាតើយើងរៀនសភើហ្នឹងដើម្បីអីជាទូទៅអ្នកដែលគាត់រៀនសភើ ASK 5គឺគាត់មានបំណងប្រឡង ASK A ជាដើម1 2 3 4អីចឹងណាឬក៏គាត់ចង់ប្រឡងតេស្តទៅក្រៅឬក៏គាត់ប្រឡងចូលសាកលវិទ្យាល័យអីជាដើមខ្ញុំធ្លាប់ជជែកច្រើនទៅលើសភៅ ASK 5ហ្នឹងអញ្ចឹងនៅពេលដែលគាត់រៀនសភៅហ្នឹងច្រើនទៅគាត់ស្វែងយល់អំពីវេយ្យាករណ៍អីផ្សេងៗក្នុងហ្នឹងហើយគាត់ស្វែងយល់អំពីសភៅលំហាត់នៅក្នុងសភៅហ្នឹងទៀតអញ្ចឹងនៅពេលដែលគាត់ចេះច្រើនគាត់បានមើលទម្រង់មើលអីផ្សេងៗនៅក្នុងហ្នឹងបានច្រើនគាត់ប្រឡងគាត់តេស្តទៅវាងាយស្រួលអញ្ចឹងគាត់អាចបានបន្ទុកខ្ពស់អីជាដើមអញ្ចឹងណានៅក្នុងសភៅ ASK 5ប៉ុន្តែសភៅ ASK 5ហ្នឹងក៏មិនមែនមានន័យថាពួកយើងមិនអាចរៀនបានដែរពួកយើងនៅតែអាចរៀនបានធម្មតាក្នុងករណីយើងជជែកលើគោលដែលពួកយើងរៀនតើពួកយើងរៀនដើម្បីអី
ក្នុងករណីដែលពួកយើងរៀនសភៅយើងរៀនសភៅ ASK 1 2 3 4ហើយយើងចេះមូលដ្ឋានគ្រឹះមួយចំនួនធំហើយយើងប្រើប្រាស់បានទូលំទូលាយហើយហើយយើងមិនដឹងថារៀនសភៅអីទៀតឃើញទេយើងថាបើសិនតែយើងអត់រៀនបើសិនតែយើងឈប់រៀនយើងអត់រៀនគឺយើងនឹងຕົកភាសាចិនហ្នឹងម្ដងដោយមិនបានប៉ះពាល់ទៀតអញ្ចឹងថាខ្ជិលຕົកពេលទៅណេអញ្ចឹងយើងចង់ស្វែងយល់បន្ថែមតើលើភាសាចិនហ្នឹងអញ្ចឹងយើងរៀនសភៅ ASK 5 បន្តចប់ ASK 5បើយើងពោលថាពួកយើងមើលទៅថាកម្រិតភាសាចិនរបស់យើងនៅតែអាចបន្តបានរៀន ASK 6ប៉ុន្តែដូចខ្ញុំបញ្ជាក់មុនអញ្ចឹងថាមិនប្រកាសថាពួកយើងរៀនចប់ហើយពួកយើងអាចប្រើប្រាស់បានទូលំទូលាយទេណាខ្ញុំបញ្ជាក់កន្លែងហ្នឹងម្ដងហើយម្ដងទៀតហើយសំណួរសួរថាចុះធ្វើម៉េចទៅតាមដើម្បីរៀនផងបានប្រើប្រាស់ទូលំទូលាយផងមជ្ឈដ្ឋានបរិបទមានអ្នកដែលពួកយើងរៀនសំភៅនឹងផងហើយពួកយើងកំពុងតែស្ថិតនៅក្នុងមជ្ឈដ្ឋាននៃការប្រើប្រាស់ភាសាចិននឹងស្រាប់ដូចពួកយើងធ្វើការឬក៏ពួកយើងនៅក្នុងបើសិនជាអ្នកទៅរៀននៅចិនទៀតណាអ្នកទៅរៀននៅចិនគឺត្រូវតែម្ដងមានថាគាត់ក៏រៀនសំភៅនឹងផងហើយគាត់ធ្វើការហើយគាត់ប្រស្រ័យតាក់ទងនៅមជ្ឈដ្ឋានជុំវិញគាត់គឺសតើជាអ្នកដែលប្រើប្រាស់ភាសាចិនអញ្ចឹងមានថាគាត់ប្រើទៅគាត់រុញគេហៅថារុញទាំងគាត់រៀនក្នុងសំភៅផងហើយចំណេះដែលគាត់មានហ្នឹងគឺគាត់បញ្ចេញមកក្រៅឬក៏គេបញ្ចេញមកគាត់បានឃើញបានលើបានដឹងទៅអញ្ចឹងពាក្យទាំងអស់ហ្នឹងនឹងជាប់ដិតដានជាមួយគាត់ហ្នឹងបានយូរអង្វែងហើយការប្រើប្រាស់របស់គាត់ក៏បានទូលំទូលាយតែបើសិនជាយើងនៅខ្មែរហើយយើងបញ្ញាឋានរបស់យើងគឺមិនប្រើប្រាស់ភាសាចិនទេរៀនចិត្តតែរៀនទៅប៉ុន្តែការប្រើប្រាស់ជាក់ស្ដែងវាអត់ស្ូវបានវាអត់ស្ូវបានច្រើនទេកន្លែងហ្នឹងយើងត្រូវដឹងដែរអញ្ចឹងកុំឲ្យបបាក់ថារៀនហើយដូចមិនដឹងប្រើនៅឯណាអីចដា1 2 3មួយទៀតខ្ញុំបញ្ជាក់តែដល់សភៅ ASK 5តម្រងខ្លះនៃការរៀនសភៅ ASK 5បើសិនជាពួកយើងរៀនដើម្បីស្វែងយល់អញ្ចឹងមានន័យថាយើងផ្ដោតយើងចេះតែរៀនដោយសភៅមេរៀនក៏ដោយសភៅលំហាត់ក៏ដោយពួកយើងមានពេលរៀនផងស្វែងយល់បន្ថែម1 2 3 4 5អញ្ចឹងទៅប៉ុន្តែបើសិនជាកណ្ដាលនៃពួកយើងប្រឡងទៅក្រៅពួកយើងចង់ប្រឡងចង់អីទៅក្រៅអញ្ចឹងដាច់ខាតសភៅ ASK 5បើសិនជាយើងរៀនសភៅ ASK 5គឺត្រូវតែផ្ដោតសំខាន់បំផុតទៅលើលំហាត់ជាជាងផ្ដោតទៅលើសភៅមេរៀនព្រោះសភៅលំហាត់កណ្ដាលយើងនិយាយអំពី ASK 5សភៅលំហាត់វាផ្ដោតមែនតើពួកយើងទាំងលំហាត់ស្ដាប់ទាំងលំហាត់សរសេរទាំងអត្ថបទការឆ្លើយសំណួរឲ្យផ្សេងផ្សេងនៅក្នុង ASK 5សភៅលំហាត់ពួកយើងមើលព្យាយាមធ្វើវាហើយជាទូទៅក៏វាមានគេហៅ answer key ដែរកំណែវាដែរគេឲ្យកំណែមកយើងដែរបើយើងធ្វើហើយយើងមិនដឹងខុសត្រូវយើងឆែកមើលប៉ុន្តែកុំឆែកឲ្យបានទៅធ្វើយើងធ្វើហើយបានយើងតែឆែករកមើលកំណែរបស់វារកមើលថាតើយើងធ្វើហ្នឹងខុសឬក៏ត្រូវហើយពិសេសទៀតនោះគឺបច្ចុប្បន្នការរៀនសភៅ ASK ហ្នឹងសភៅលំហាត់ក៏ដោយសភៅពុំក៏ដោយពួកយើងអាចមើលនៅក្នុង YouTube បន្ថែមក្នុង YouTube វាមានគេមានបកស្រាយគេមានបញ្យលបន្ថែមអីអញ្ចឹងណាយើងអាចស្វែងយល់1 2 3 4 5អីអញ្ចឹងទៅអញ្ចឹងចំពោះសភៅពុំពួកយើងបើតនេក៏យើងព្យាយាមទៅប៉ុន្តែបើសិនពួកយើងអត់ស្អាងមានពេលទេក៏យើងមើលតាមជាក់ស្ដែងណាពេលវេលាយើងមានប៉ុណ្ណាយើងត្រូវរៀនប៉ុណ្ណាយើងមើលទៅតាមនឹងអញ្ចឹងណាអញ្ចឹងសភៅ ASK វាមានគុណសម្បត្តិរបស់វាវាមិនមែនមានន័យថាពិបាករៀនហើយយើងមិនចាំបាច់ត្រូវរៀនមែនទេបើយើងមានពេលវេលាគ្រប់គ្រាន់គឺយើងរៀនទៅតែបើពួកយើងថាអត់ទេខ្ញុំគ្រប់គ្រាន់ហើយប៉ុណ្ណឹងឬក៏អីអាហ្នឹងយើងពិចារណាតាមអ្វីដែលពួកយើងយល់ឃើញហើយចំពោះខ្ញុំវិញជាទូទៅបើពួកយើងសួរថាខ្ញុំមានបរិញ្ញា ASK 5ហ្នឹងសោះរបស់ខ្ញុំតែម្ដងខ្ញុំនិយាយសោះបើគាត់រៀនភាគ1ភាគ2ភាគ3ភាគ4ជាមួយខ្ញុំមកពេលដែលចប់សភៅណាមួយហើយដល់វគ្គដែលត្រូវរៀន ASK 5ខ្ញុំនឹងប្រាប់គាត់ថាឥឡូវយើងត្រូវរៀន ASK 5ហើយខ្ញុំអត់សួរមូលហេតុឲ្យច្រើនខ្ញុំថាឥឡូវសភៅដែលយើងត្រូវរៀនគឺ ASK 5ហើយប៉ុន្តែមកក្នុងករណីដែលសិស្សដែលគាត់មកពីក្រៅវិញមានន័យថាគាត់មិនមែនជាសិស្សរបស់ខ្ញុំពីមុនមកទេ
ប៉ណ្ណឹងគាត់ស្រាប់តែគាត់មកលោកសិស្សខ្ញុំចង់រៀនសៀវភៅ ASK 5ស្ងមានបរិញ្ញាបត្រខ្ញុំនឹងសួរគាត់មុនខ្ញុំសួរថាតើមានវត្ថុបំណងអ្វីក្នុងការរៀនសៀវភៅ ASK 5តើរៀនគ្រាន់តែដើម្បីស្វែងយល់ឬក៏រៀនដើម្បីប្រឡងទៅក្រៅប្រកបថាខ្ញុំរៀនដើម្បីស្វែងយល់ពីព្រោះអីខ្ញុំរៀនសៀវភៅច្រើនហើយអញ្ចឹងខ្ញុំចង់បន្តសៀវភៅហ្នឹងមួយទៀតអញ្ចឹងថាអូខេបែបហ្នឹងខ្ញុំទទួលធម្មតាតែបើពួកយើងហ្នឹងខ្ញុំរៀនព្រោះខ្ញុំចង់ប្រឡងខ្ញុំមានគោលដៅអីស្វែងយល់សៀវភៅហ្នឹងហើយដើម្បីយកចំណេះដឹងពីសៀវភៅហ្នឹងទៅប្រឡងទៅក្រៅទៅអីយកកម្រិតសៀវភៅ ASK អីផ្សេងផ្សេងហ្នឹងខ្ញុំប្រាប់ថាសៀវភៅថ្នាក់របស់ខ្ញុំអត់ត្រូវទេខ្ញុំនិយាយមុនឲ្យហើយតែម្ដងសម្រាប់សាស្ត្រដែលគាត់មកពីក្រៅតែចំពោះសាស្ត្ររបស់ខ្ញុំតែម្ដងមកដល់ ASK 5ខ្ញុំនឹងបញ្ជាក់ប្រាប់គាត់ថាខ្ញុំមកដល់កម្រិតនេះខ្ញុំមិនមែនបង្រៀនទេប៉ុន្តែខ្ញុំធ្វើជាអ្នកណែនាំពាក្យថាអ្នកណែនាំមានន័យថាខ្ញុំព្យាយាមជំរុញខ្ញុំព្យាយាមស្រាវជ្រាវបន្ថែមខ្ញុំព្យាយាមពន្យល់ទៅលើចំណុចមួយចំនួនខ្ញុំព្យាយាមស្វែងរកឃ្លាឧទាហរណ៍ដែលត្រូវជាមួយពាក្យផ្សេងផ្សេង1 2 3 4 5ពេលបូកកន្លែងខ្លះគឺខ្ញុំអាចបកបានប៉ុន្តែបើសិនជាសាស្ត្រគាត់ឲ្យពន្យល់លម្អិតតែម្ដងអាហ្នឹងវាលក្ខណៈផ្សេងហើយខ្ញុំលើកទឹកចិត្តបំផុតសម្រាប់សាស្ត្រដែលគាត់កំពុងគាត់មានគាត់ឧទាហរណ៍ថាឥឡូវគាត់រៀនជាមួយជនជាតិចិនរៀនជាមួយជនជាតិដើមស្រាប់គាត់កំពុងតែរៀនភាសាចិនកម្រិតសភា SK 5ហ្នឹងជាមួយនឹងជនជាតិដើមអញ្ចឹងខ្ញុំនៅតែលើកទឹកចិត្តឲ្យគាត់មករៀនជាមួយគ្រូខ្មែរមិនមែនតែជាមួយខ្ញុំទេជាមួយអ្នកណាក៏បានដែរស្រេចគ្នាយើងទេគឺយើងរៀនជាមួយគ្រូខ្មែរដើម្បីអីគឺដើម្បីស្វែងយល់អំពីពាក្យទាំងអស់ហ្នឹងពីព្រោះពេលខ្លះយើងយល់អំពីការបញ្យល់ហើយប៉ុន្តែយើងមិនដឹងច្បាស់តើតើការបកប្រែជាភាសាខ្មែរឲ្យចំគួរតែបកថាម៉េចអញ្ចឹងពួកយើងត្រូវតែស្វែងយល់ទៅលើការបកប្រែខ្មែរហ្នឹងឲ្យចំសិននៅពេលដែលពួកយើងយល់អំពីអត្ថន័យជាភាសាខ្មែរពេលដែលពួកយើងត្រូវស្ដាប់គ្រូបរទេសគាត់បញ្យល់យើងគឺងាយស្រួលក្នុងការយល់មែនតើពេលមានន័យថាយើងយល់ហើយជាភាសាខ្មែរប៉ុន្តែយើងចង់ដឹងថាតើគ្រូភាសាចិនគ្រូជនជាតិដើមគាត់នឹងបញ្យល់យើងយ៉ាងណាក្នុងទម្រង់ពាក្យភាសាខ្មែរបែបហ្នឹងតែប៉ុន្តែកន្លែងហ្នឹងវាជាប្រធានបទផ្សេងមួយទៀតដែលយើងនឹងជជែកគ្នានៅវីដេអូណាមួយទៀតតែគាត់ថាឥឡូវខ្ញុំចង់បញ្ជាក់ខ្លីថាអ្វីដែលគេលើកឡើងថាសភៅចប់សភៅ SK4 មានកម្រិតសន់កម្រិតភាសាចិនអាចចេញបកប្រែបានវាជារឿងត្រឹមត្រូវប៉ុន្តែអាស្រ័យលើអ្នករៀនតែយើងរៀនហ្នឹងយើងរៀនតាមសភៅទេយើងមិនបានស្វែងយល់បន្ថែមទេឬក៏យើងមិនបានរៀនជាមួយសភៅផ្សេងផ្សេងឬក៏យើងមិនបានរៀនជាមួយឯកសារក្រៅទេអាហ្នឹងយើងចប់តាមសភៅមែនតែកម្រិតរបស់យើងពិបាកក្នុងការដូចអ្វីដែលគេលើកឡើងហើយបើសិន ASK 5 6ទេយើងបាននិយាយគឺរឹតតែពិបាកមែនទែនហើយបើសិនជាពួកយើងគ្រាន់តែរៀនតាមសភៅមិនបានប្រើប្រាស់ឲ្យបានទូលំទូលាយឬក៏មិនបានព្យាយាមឲ្យអស់ពីសមត្ថភាពអាហ្នឹងចំណុចតាក់ទងទៅនឹងសភៅហើយសម្រាប់ខ្ញុំបើពួកយើងសួរថាតើខ្ញុំតម្រង់មេរៀនរបស់ខ្ញុំពីដើមមកយើងបរៀនយ៉ាងម៉េចខ្ញុំថ្នាក់សន្តិនិកទូទៅខ្ញុំមាន4កម្រិតអាហ្នឹងយើងនិយាយតែថ្នាក់សន្តិនិកទូទៅណា4កម្រិត4កម្រិត4កម្រិតណាយើងមាន4ក្បាលចប់4ក្បាលហ្នឹងហើយបានយើងចូលមក HSK កម្រិត4យើងរៀន HSK កម្រិត4ចប់ថ្នាក់សន្តិនិកទូទៅ4កម្រិតរបស់ខ្ញុំសិនអាហ្នឹងគឺជាសភៅសន្តិនិកទូទៅកម្រិត1 2 3 4ជាសភៅដែលខ្ញុំរៀបដោយខ្លួនឯងអញ្ចឹងយើងយកប័ណ្ណពិសោធន៍យកប័ណ្ណពិសោធន៍របស់យើងបរៀនប័ណ្ណពិសោធន៍របស់យើងធ្វើការហ្នឹងយើងបញ្ចូលទៅក្នុងមេរៀនរបស់យើងមួយមេរៀនទៅមួយមេរៀនមួយមេរៀនទៅមួយមេរៀនចងក្រងបានជាសភៅសន្និនិកទូទៅ4កម្រិតចប់សភៅសន្និនិកទូទៅ4កម្រិតខ្ញុំឲ្យគាត់រៀនសភៅ ASK កម្រិត4 ASK វាមានសាំងវាមានសាក់យើងចប់សភៅសាំងចូលសាក់តំទៀតចប់សភៅសាក់ពួកយើងថាចប់ ASK 4ខ្ញុំឲ្យគាត់រៀនសភៅ ASK 5ហ៎អត់ទេពីព្រោះអីដូចខ្ញុំបញ្ជាក់មុនអញ្ចឹងខ្ញុំមានអារម្មណ៍ថាសភៅ ASK 4ឧទាហរណ៍បើយើងរៀនសភៅ ASK 4ចេះសម្រាប់ដល់ ASK 5វាមិនទៅតែចេះទៀតទេគឺវាឡើងចេះវាឡើងក៏ឆក់ទៅលើអញ្ចឹងជាទូទៅខ្ញុំឲ្យគាត់រៀនសភៅក្រៅរហូតដល់3ក្បាល
បន្ទាប់ពី ASK 4ហ្នឹងរៀនសភៅផ្សេងផ្សេង3ក្បាលសិនចប់3ក្បាលហើយបានឲ្យគាត់រៀនសភៅ ASK 5ចប់ ASK 5យើងមានសភៅមួយក្បាលផ្សេងទៀតយើងរៀនបន្តអញ្ចឹងណាអញ្ចឹងមានន័យថាខ្ញុំយល់ថាគាត់ត្រូវការពេលវេលាសោះគាត់បចប់បន្ទាប់ពីចប់ ASK 4ទៅគាត់ត្រូវការពេលវេលាមួយចំនួនដើម្បីបន្ថែមកម្រិតចំណេះដឹងភាសាចិនរបស់គាត់មុននឹងគាត់ចូលទៅរៀន ASK 5ហើយប៉ុន្តែខ្ញុំនៅតែឲ្យជំរើសក្នុងករណីដែលសោះគាត់ចប់ ASK 4ភ្លាមហើយគាត់ថាខ្ញុំអត់ចង់រៀនសភៅផ្សេងទេខ្ញុំចង់រៀនសភៅ ASK 5រញឲ្យគាត់រៀនបានអញ្ចឹងណាយើងគ្រាន់តែបើសិនជាគាត់តាមអ្វីដែលយើងយល់អាហ្នឹងយើងរៀបតាមយើងតែបើគាត់ចង់មានជំរើសខ្លួនឯងអាហ្នឹងយើងផ្ដល់ជំរើសឲ្យគាត់ដែរអញ្ចឹងណាអញ្ចឹងហើយមានប៉ុណ្ណឹងទេចែករំលែកទៅលើរឿងរ៉ាវតាក់ទងនឹងសភៅ ASK ណាហើយបើសិនបើយើងចាប់បានកន្លែងណាចាប់បានកន្លែងណាឆ្ងល់កន្លែងណាយើងអាចជជែកសួរនាំបានបន្ថែមបើក៏សួរមិនជាបញ្ហាទេមួយយ៉ាងនេះខ្ញុំរវល់បន្តិចដោយសារការងារផងហើយនឹងកំពុងតែឆ្លៀតធ្វើកសិកម្មតិចតួចណាអញ្ចឹងហើយឆ្លៀតអត់សូវបានទេក្នុងការធ្វើវីដេអូតែជួបប្រធានបទណាមួយខ្ញុំឆ្លៀតបានគឺខ្ញុំនឹងឆ្លៀតធ្វើចែកចម្លែកទៅកាន់គ្នាយើងអញ្ចឹងណាហើយតែខ្ញុំបញ្ជាក់អញ្ចឹងថាពួកយើងមានសំណួរអាច comment សួរខាងក្រោមហើយបើសិនជាមានចម្ងល់តើតន្តទៅនឹងថ្នាក់ភាសាចិនអនឡាញអានេះយើងអាចចែកសួរបានតាម Facebook ឬក៏តាម Telegram ណាខ្ញុំទុក link ទុកQR code ដែលពួកយើងសម្រាប់តំណងបានក្នុងករណីដែលពួកយើងមានចម្ងល់អញ្ចឹងហើយខ្ញុំបញ្ចប់វីដេអូនៅប៉ុណ្ណឹងហើយយើងចាំជួបជជែកគ្នានៅវីដេអូក្រោយអរគុណ។